បាទសូមគោរពជំរាបសួរប្រិយមិត្តទស្សនិកជននៅលើបណ្ដាញសង្គមទាំងអស់គ្នាបាទចឹងក្រាន់តែរឿងទី2របស់ត្រាចម្រៀងក្រុម BTS បញ្ចាំងភ្លាម Fan ទូទាំងពិភពលោកនាំគ្នានិយាយពេញបណ្ដាញសង្គមអ៊ីនធឺណិតបាទចឹងយើងទៅទស្សនាជុំនឹងព័ត៌មានតារាទាំងអស់គ្នាក្រេះដំបូងនេះជាលើកទី2ដែលក្រុមអ្នកគ្រប់គ្រង BTS ដែលធ្វើឲ្យរងមហោស្រពខ្លាចទៅជាកន្លែងប្រគំតន្ត្រីធំរបស់ Idol ពួកគេជាស្ដែងកាលពីថ្ងៃទី26ខែមករាម្សិលមិញនេះជាថ្ងៃចាប់ផ្ដើមការចាក់បញ្ចាំងខ្សែភាពយន្តទី2របស់ BTS ដែលមានចំណងជើងថា Love Yourself in the Cell ដោយសារខ្សែភាពយន្តរៀបរាប់ពីសកម្មភាពខាងក្រៅឆាករបស់ក្រុមចម្រៀងដ៏ល្បីមួយក្រុមនេះដូច្នេះហើយទើបពួកអ្នកគ្រប់គ្រងទូទាំងពិភពលោកចាប់អារម្មណ៍យ៉ាងខ្លាំងសូម្បីនៅតាមបណ្ដាប្រទេសដែលមិនមានការចាក់បញ្ចាំងរឿងនេះក៏នាំគ្នានិយាយអំពីវាដែរបន្ទាប់ពីពួកគេបានទស្សនាឈុតខ្លីៗរួចមកគូបញ្ជាក់ថាគ្រាន់តែចាក់បញ្ចាំងភ្លាម Love Yourself in Seoul คล้ายទៅជាការ grading worldwide លំដាប់ទី8នៅលើពិភពលោកតែម្ដងបន្ទាប់ពីមានភាពជោគជ័យរបស់រឿងក្រុម BTS អ្នកគ្រប់គ្រងកំពុងតែល្បីកំពុងធ្វើឲ្យ Love Yourself in the Cell ខ្លាចជាខ្សែភាពយន្តជោគជ័យទី2របស់តារាចម្រៀងក្រុម BTS ផងដែរបើចឹងពិតជាទទួលបានការគាំទ្រច្រើនមែនទែនជាមួយនឹងតារាចម្រៀងទាំង7ឌួងទោះបីជាការសម្ដែងក៏ដូចជាមានអ្នកគាំទ្រសុភាពនារីច្រើនមែនទែនជាមួយនឹងតន្ត្រីទេសចរហើយជាពិសេសគ្រាន់តែរឿងទី2របស់ក្រុម BTS ដែលចាក់អញ្ចឹងភ្លាមគឺមានแฟนទូទាំងប្រទេសក៏បានแชร์ក៏ដូចជាការ Commentហើយជាពិសេសក៏បានជាពាក្យលំដាប់លេខ8ទូទាំងពិភពលោកផងដែរបាទចឹងពិតជាល្បីមែនទែនជាមួយនឹងខ្សែភាពយន្តក៏ដូចជា BTS បាទ World Tourist បាទ Love Yourself in the Seoul ផងដែរបាទចឹងនេះគឺជាពាក្យដែលធ្វើឲ្យជាពាក្យដែលលំដាប់លេខ8ទូទាំងពិភពលោកជាមួយនឹងបាទ Love Yourself in Seoul ផ្អល់ផងដែរទទួលបានការគ្រប់គ្រងច្រើនមែនទែនបាទនៅក្នុងបណ្ដាញសង្គមTwitter ដែលមានអ្នកចូលបាទគឺ 198,000 ផងដែរបាទច្រើនមែនទែនជាមួយនឹងការគ្រប់គ្រងជាមួយនឹងតារាចម្រៀងក្រុម BTS ខ្លាំងមែនទែនបាទរូបភាពបាទសម្បត្តិទស្សនារឿងនេះផងដែរបាទទទួលបានការគ្រប់គ្រងច្រើនមែនទែនបាទជាពិសេសគឺបានសម្បត្តិក៏ដូចជារូបភាពរបស់តារាចម្រៀងទាំង7ឌួងហើយសម្បត្តិដែលចូលទស្សនានោះពិតជាគួរឲ្យស្រឡាញ់មែនទែនបាទចឹងនៅក្នុងការចាក់បញ្ចាំងខ្សែភាពយន្តក្រៅឆាករបស់តារាចម្រៀងក្រុម BTS នេះគឺចាប់ពីម៉ោង 10:00 បាទម៉ោង 2 ម៉ោង 5 និងម៉ោង 8 យប់បាទចឹងមានការចាក់4ដងផងដែរបាទជាមួយនឹងខ្សែភាពយន្តនេះគឺរយៈពេល3ម៉ោងហើយជាពិសេសគឺចាប់ពីម៉ោងបាទ11ថ្ងៃត្រង់រហូតដល់ម៉ោងបាទ72ម៉ោង2ចេញម៉ោង5មកម៉ោង5ចេញម៉ោង78ម៉ោង8ចេញម៉ោង10យប់ផងដែរបាទនេះគឺជាសម្បត្តិដែលដាក់លក់សម្រាប់បងប្អូនក៏ដូចជាមហាជនដែលជួយចិត្តបាទតាមដានក៏ដូចជាចង់ទស្សនាម៉ោងណាក៏បានដែរបាទជាពិសេសពាក្យដែលធ្វើឲ្យមហាជនច្រើនបានសើចនៅក្នុងបណ្ដាញសង្គមបាននេះគឺបានដាក់ថា Love Yourself in Seoul ដែលទទួលបានការគាំទ្រយ៉ាងច្រើនពីពេញពិភពលោកបាទជាមួយនឹងពាក្យដែលលំដាប់ទី8ទូទាំងពិភពលោកផងដែរបើចឹងពិតជាមានការគាំទ្រច្រើនមែនទែនជាមួយនឹងខ្សែភាពយន្តក្រៅឆាករបស់តារាចម្រៀងក្រុម BTS ផងដែរបាននេះគឺជារូបភាពក៏ដូចជាសម្បត្តិទស្សនារឿងបាទហើយក៏បានបន្តោងបាទស្អាតស្អាតមែនទែនជាមួយនឹងការចូលទស្សនាមើលបាទតកតងជាមួយនឹងរឿងទី2របស់ក្រុម BTS ដែលបាក់បញ្ចាំងភ្លាម Fan ទូទាំងពិភពលោកនាំគ្នានិយាយក៏ដូចជានាំគ្នាแชร์យ៉ាងច្រើនពីពេញពិភពលោកដែលជាបាទដែលមានអសនៅក្នុងលំដាប់ទី8ទូទាំងពិភពលោកផងដែរបាទពេលនេះខ្ញុំសូមបញ្ចប់ព័ត៌មានក្រុម BTS ពេលនេះ
បាទចឹងព័ត៌មានបន្តតាក់ទងជាមួយនឹងកញ្ញាឈីនីនៅក្នុងក្រុម Blackpink បន្ទាប់ពីបានបែកបាក់ជាមួយនឹងលោកហៃម៉ូបាទចឹងពេលនេះឈីនីកំពុងតែលែងខ្លួនយ៉ាងសិចស៊ីមែនតើបាទទស្សនាជាមួយនឹងព័ត៌មានតារាបាទប្រែខាងបងពេលនេះឈីនីដែលជាសមាជិកដ៏មានប្រជាប្រិយភាពមួយរូបនៅក្នុងក្រុម Blackpink កំពុងខ្លាចទៅជាប្រធានបទដ៏ក្រៅគគុកនៅលើបណ្ដាញសង្គមក្រោយអ្នកគ្រប់គ្រងឃើញតារាចម្រៀងរុកនីផ្លាស់ប្ដូរស្ទីលនៃការស្លៀកពាក់មកធ្វើជាស៊ិចស៊ីនៅក្នុងការប្រគំតន្ត្រីរបស់ខ្លួនក្នុងទីក្រុងហុងកុងកាលពីយប់មិញមហាជនក៏ដូចជាអ្នកគ្រប់គ្រងរបស់ឈីនីស្ទើរតែមិនជឿនឹងភ្នែកនោះទេថាតារាចម្រៀងសាច់សក់ខ្ចីវ័យក្មេងរុកនីហ៊ានមកស្លៀកសម្លៀកបំពាក់ដ៏ស៊ិចស៊ីអ្នកគ្រប់គ្រងបាននិយាយតតគ្នាថានៅលើបណ្ដាញសង្គមមូលហេតុដែលកញ្ញាឈីនីបដូរមកស្លៀកពាក់ស៊ិចស៊ីអាចប្រហែលមកពីនាងទើបតែបាយគ្នាជាមួយនឹងលោកខៃដែលជាសមាជិកក្នុងក្រុម EXO ព្រោះកន្លងមកសម្លៀកបំពាក់ដែលនាងទុកសម្ដែងបត់ solo គឺមានអាវសដៃវែងនៅខាងក្នុងប៉ុន្តែសម្រាប់ពេលនេះឈីនីបាយជាឈប់ពាក់អាវពណ៌សដៃវែងខាងក្នុងនោះទៀតហើយចំពោះ Head Polly ក្រំតែជាការប៉ាន់ស្មានរបស់មហាជននិងអ្នកគ្រប់គ្រងរបស់កញ្ញាឈីនីតែប៉ុណ្ណោះហើយអ្នកគ្រប់គ្រងក៏កំពុងតែទន្ទឹមចាំមើលថាតើឈីនីនឹងអាចមានស្ទីលសិចស៊ីជាងនេះដែរឬទេនៅពេលដែលការប្រគំតន្ត្រីពេលក្រោយទៀតផងដែរបាទចឹងយើងទៅទស្សនាបាទនេះគឺជារូបភាពរបស់ឈីនីបន្ទាប់ពីឈីនីគឺគាត់បានបញ្ចេញបទចម្រៀងជាផ្សេងនៅលើឆាកតន្ត្រីក៏ដូចជាបទ solo បាទអាមួយនេះគឺគាត់មិនបង្ហាញភាពសិចស៊ីទៅកាន់អ្នកគ្រប់គ្រងនោះទេបន្ទាប់ពីគាត់បច្ចុប្បន្ននេះគឺបានបែកអគ្នាជាមួយលោកហៃផងដែរដោយសារតែគឺមមាញឹកជាមួយនឹងការងារសិល្បៈជាពិសេសគឺដើរចេញតាមបាសប្រទេសនីមួយៗគឺតន្ត្រីទេសចរផងដែរហើយរូបភាពរបស់ឈីនីគឺគាត់មិនសូវបង្ហាញភាពស៊ិចស៊ីប៉ុន្មាននោះទេហើយក្រោយពីបានបែកបាក់ជាមួយនឹងលោកហៃភ្លាមគឺកញ្ញាជេសនេះក៏បានបង្ហាញភាពស៊ិចស៊ីគាត់បានដោះអាវបាសដៃវែងពណ៌សខាងក្នុងគឺបានបង្ហាញភាពស៊ិចស៊ីបែបនេះបាទនេះគឺជារូបភាពដែលធ្វើឲ្យអ្នកគ្រប់គ្រងពិតជាមានការចាប់អារម្មណ៍ជាមួយនឹងការបង្ហាញភាពទិសីរបស់តារាចម្រៀងជេនីនៅក្នុងក្រុម Blackpink ខ្លាំងមែនតើបាទជាពិសេសគឺមានអ្នកគ្រប់គ្រងយ៉ាងច្រើនជាពិសេសគឺចង់នឹងថាបាទជេនីប្រហែលជាមកពីការបែកបាក់ជាមួយលោកហៃបានបញ្ចេញភាពស៊ិចស៊ីយ៉ាងមើលទៅពិតជាគួរឲ្យស្វាញ់ខ្លាំងមែនតើបាទចឹងអ្នកគ្រប់គ្រងក៏បានចាប់រំទៅកាន់ឈីនីខ្លាំងមែនតើបាទជាមួយនឹងរូបរាងក៏ដូចជាការបង្ហាញភាពស៊ិចស៊ីបាទចឹងរូបមួយនេះគឺមិនដែលឃើញឈីនីដោះអាវខាងនេះទេហើយក៏ដូចជាខ្សែភាពយន្តហើយជាមួយនឹងបទចម្រៀងដែលគាត់បានបង្ហាញជាមួយនឹងក្រុម Blackpink នេះគឺគាត់បានដោះអាវបាទខាងក្រៅរបស់គាត់គឺពណ៌សហើយអានេះគឺជាប់ជាមួយនឹងរូបរបស់គាត់ផងដែរដែលសម្ដែងនៅក្នុងបទ solo ដែលកំពុងតែល្បីល្បាញតែបានទទួលពានរង្វាន់នៅក្នុងប្រទេសក្រេខាងត្បូងផងដែរអញ្ចឹងពិតជាសិចស៊ីមែនតើជាមួយនឹងជេនីបន្ទាប់ពីបានបែកជាមួយនឹងលោកហៃនៅក្នុងសមាជិកក្រុម EXO ផងដែរហើយការបែកបាក់នេះគឺសម័យខ្លួនមិនទាន់បានបញ្ជាក់ឲ្យបានច្បាស់នៅឡើយទេបន្ទាប់ពីមានព័ត៌មានគិតថាឈីនីបានបែកបាក់ជាមួយនឹងលោកហៃបន្ទាប់ពីបានអាសាគុកគ្នារយៈពេលត្រឹមតែ2-3ខែតែប៉ុណ្ណោះហើយយ៉ាងណាគឺយើងមិនទាន់ដឹងច្បាស់ណឡើយទេហើយជាពិសេសក៏សារព័ត៌មានក៏បានសួរទៅកាន់ឈីនីហើយក៏ដូចជាលោកហៃក៏មិនទាន់មានការបកស្រាយណឡើយទេហើយជាពិសេសគឺមហាជនច្រើនគឺចង់ដឹងពីហេតុផលនៃការបែកបាក់គ្នាតើវាមានរឿងអ្វីបង្កឲ្យពួកគាត់បានបែកបាក់គ្នាយ៉ាងដូចនេះហើយពីច្រើនក៏ដូចជា manager របស់ Jenny ក៏គាត់មិនទាន់បានធ្វើការបកស្រាយក៏ដូចជា manager របស់លោកខៃក្រុមសមាជិកក្រុម EXO នោះក៏គាត់មិនទាន់បានធ្វើការបកស្រាយណឡើយទេបាទរងចាំសម័យខ្លួនធ្វើការបកស្រាយនៅពេលពួកគាត់ទំនេរពីការងារសិល្បៈផងដែរដោយសារតែរវល់ជាមួយនឹងតន្ត្រីទេសចរជាមួយនឹង Jenny គឺគាត់មិនមានពេលបកស្រាយនោះទេបាទចឹងនេះគឺជារូបភាពរបស់ឈីនីនៅពេលដែលគាត់បានសម្ដែងបាទរូបមួយនេះគឺវាដេកជាប់ជាមួយនឹងអាវពណ៌សចឹងរូបភាពគឺមិនសូវស៊ិចស៊ីទេ
ហើយគាត់ក៏បានបាទកាត់អាវពណ៌សនេះចេញផងដែរហើយមើលទៅវាពិតជាស៊ិចស៊ីនឹងគួរឲ្យដែរមើលទៅពិតជាមានភាពតាក់ទាញខ្លាំងមែនទែនជាមួយនឹងរូបរាងរបស់ជេនីបាទព័ត៌មានតាក់ទងជាមួយនឹងជេនីខ្ញុំសូមបញ្ចប់ផងដែររងចាំព័ត៌មានអាប់ដេតជាមួយនឹងតារាចម្រៀងជេនីនិងលោកខៃផងដែរសូមអរគុណសូមជម្រាបលា